ជាគូប្រកួតប្រជែងប្រាបច្ចេកទេសឬក៏សំណាងដែលវាដណ្ដើមខ្សែការអាចសំណាងរហូតដែរមនុស្សកើតមកសំណាងមកជីវិតទី1រ៉ាវវងខំក៏នៅលើកពូលគេដែរបើខំឲ្យចាញ់បើខំឲ្យសំណាងប៉ុណ្្នឹងហើយបាត់ប្រាក់ចាំមនុស្សឈ្មោះសំណាងសូមមកជីវិតរដ្ឋបាលស៊ីបានដាក់ឈ្មោះថាសំណាងសំណាងរហូតសំណាងអត់បាយស៊ីវាឲ្យកីឡាករថៃវត្តរលេខក៏មិនដែរចាញ់ដែរគូនេះគឺជាគូពិសេសគឺថាប៉ះជាមួយនឹងចាញ់មិនដែរចាញ់អាសំណាងបាត់ប្រាក់ខ្ញុំនេះនិយាយអំពីផលសំណាងរបស់គេដាក់ឈ្មោះសំណាងគឺមិនដែរមានសំណាងនៅក្នុងពាក់កណ្ដាលជីវិតទៅហើយសូម្បីតែលេខទូរស័ព្ទឃើញអ្នកមានអុកញ៉ាយប្រើលេខ168តែទិញលេខ168ប្រើគេទៀតក៏សួយទៀតពីនឹងជាប់ខ្នោះទៀតទិញលេខជាន់ដានខ្ញុំប្រើថាដូរឈ្មោះទៅដាក់សំណាងដាក់អត់សំណាងទៅគេលោកអាចមានវាសនាបាទវត្តណាក៏ស្គាល់ដែរស្រ័យទៅគ្រប់វត្តបើខំអត់ពាក្យសំណាងផងសំណាងរហូតពេលទៅប្រកួតនេះបើអីបើខំហ្នឹងបើបើឲ្យខំនេះសំណាងយ៉ាងនេះសំណាងណាដាក់ឈ្មោះបើខំដាក់ឈ្មោះបើឲ្យខំបើមិនជាប់ខ្នោះក៏មានបញ្ហាហើយនិយាយលេខសោចចុះមានបើខំមានអោបសម្រាប់បាទបងប្អូនគេជាកីឡាដកដូចគ្នាណាបងអូបើខំអោបសម្រាប់បើសម្រាប់នេះគេរាប់ជប៉ុនបើខំហ្នឹងហើយរូបភាពនេះជូនទៅលោកលឹមនៅថ្មគោលផងបងទស្សនាឲ្យអ្នកថ្មគោលផ្លូវវៃស្រីហ្នឹងនេះបាទចាក់បេតុងស្អាតចេះក្រូចបាត់ចរាចរណ៍បងណាបងប្អូនថ្ងៃស្អែកបិណ្ឌមួយហើយបាទស្លៀកពាក់ជួយទៅវត្តទាំងអស់គ្នាពាក់ប្រពៃណីខ្មែរបាទបំលិចលើលិចក្រោមណាបាទនេះវាខុសទៅនឹងសិលធម៌ប្រពៃណីខ្មែរចឹងណាបាទប្រសិនគឺសាសនារបស់រដ្ឋយើងទៀតបាទព្រោះយើងជាពុទ្ធបរិស័ទបាទពុទ្ធបរិស័ទចំនួនជើងវត្តយើងទៅវត្តអារាមគឺសូមសម្លៀកបំពាក់ឯកសណ្ឋាននេះគឺតាមរបៀបប្រពៃណីខ្មែរបាទពីព្រោះតាមមួយឆ្នាំយើងមានតែ15ថ្ងៃទេបាទត្រឹមត្រូវហើយយើងនេះលេខភាសាលោកខែផងសាច់ខារ៉ាបាវទៅទៅវិញម្នាក់មកយូរបាទសូមជម្រាបថាវត្តចរលេខនេះមាន9បន្ទួយបាទបើខំក៏9ដែរ9បាទជាចំពីអ្នកនេះគឺជាកីឡាករដែលស្ថិតនៅក្នុងអារម្មណ៍របស់ទស្សនិកជនបាទអ្នកខ្លះទៀតថាវត្តចរលេខខ្លាចជាម្ចាស់ខ្សែក្បាត់អ្នកខ្លះទៀតថាបើខំជាម្ចាស់ខ្សែក្បាត់ពីព្រោះថាគាត់គឺជាកីឡាករដែលមិនធ្លាប់ចាញ់ពីអ្នកបាទមានតែយើងពីរនាក់ទេអ្នកអត្ថាធិប្បាយមិនហ៊ានទាយតែទាយខ្លាចអស់គេហៅថាទាយគ្រាប់ពេលព្រឹកវត្តចរាលេខដើរចូលជង្គង់ទាមួយទៀតកញ្ញាកណ្ដាលទេពស៊ីវថាបំបីហើយទេពស៊ីវថាកញ្ញាកណ្ដាលលោកនាងស៊ីវថាប្រធានគ្រប់គ្រងកម្មវិធីបដិលបាទចឹងចែកគ្នាដាច់បាទលេខច្រឡំទៅស៊ីវថាលោកថាលោកប្រធានគ្រប់គ្រងកម្មកាត់ក្តីនោះណាទៀតបាទមែនទេវេទខំប្រយ័ត្នហើយពីដឹងថាអាយចាប់ទឹកទី1គូអន្តរជាតិទី2គឺជាគូប្រកួតប្រជុំសន្សំពិន្ទុជុំទី4ទឹកទី2រ៉ាន់ជូទឹកទី2រ៉ាន់ជូហើយយើងសូមជូនរូបភាពនេះទៅបងប្អូនវីរៈយុទ្ធជនការពារបូរណភាពដែនដីប្រាំងភាសាព្រះវិហារច្រកព្រំដែនទាំងអស់កំពុងទស្សនាហើយណាជាពិសេសបងប្អូនគេហៅវីរៈយុទ្ធជនសមរភូមិមុខកំពុងការពារបូរណភាពដែនដីនៅទិសភាសាព្រះវិហារភាសាតមន់ភាសាអីក៏ដោយឲ្យតែនៅព្រំដែនការពារសូមជូនរូបភាពទាំងស្រុងទៅផ្ញើក្តីនៅរលឹកពីចម្ងាយតាមកញ្ចក់ទទួលបានយន្តកម្មវិធីប្រដាល់ក្បាច់ខ្មែរបារាំងមិត្តអន្តរជាតិនេះហើយថ្ងៃអាទិត្យចេះផងគាត់ពិតជានៅថាមើលជុំគ្នាហ្មងការពារបដាគេឲ្យមើលទទួលហើយមិនឲ្យអត់មើលណាមិនទេតែថាសុខយើងសានត្រានមានសង្គ្រាមឯណាទៀតមិនទេបាទវេរបស់បើកខាប់កែមួយយ៉ានេះណាបើកខាប់មិនចេះវាយកែបាទរបស់វត្តចរាលេខអូយវត្តចរាលេខនេះគេថាក្បាលពួកគេ3 piece ដូចអ្នកថារបាយទៅហើយមិនទេណាតែយើងមិនចង់ដល់អើយទេដល់អើគេថាយើងអាភាពចូលរួមគោរពច្បាប់ចរាចរណ៍បងពុកម៉ែបងប្អូនណាបាទមករយៈចុងក្រោយនេះគ្រោះថ្នាក់ចរាចរណ៍កុងតឺន័រឡានតូចឡានធំប៉ះគ្នាច្រើនមែនទេហើយស្លាប់បាត់បង់ជីវិតច្រើនណាស់បាទយើងសូមឲ្យគោរពទាំងអស់គ្នាការគោរពច្បាប់ចរាចរណ៍មានន័យថាយើងគោរពជីវិតខ្លួនឯងគោរពជីវិតអ្នកដទៃគោរពច្បាប់សង្គមត្រឹមត្រូវបងត្រូវមកជាពលរដ្ឋគំរូបាទប្រិយមិត្តទូរទស្សនិកជនសូមទស្សនាជួយអីយ៉ាចង្គង់នោះមួយមកចូលមកដល់ទឹកទី2
ដោយខំខាងក្រោមមួយជើងដូចគ្នាបណ្ដាំផ្ញើទៅបងប្អូននៅខេត្តកំពតផងទឹកលិចមកហើយស្រកអស់នេះបងប្អូននៅខេត្តកំពតនេះណាបាទអូភ្លៀងប្រហែលថ្ងៃហ្នឹងមែនទេពិសេសផ្ញើទៅអ្នកតនីទូកមៀបាទអូបាទអូនៅខេត្តកំពតនេះទឹកចំនួនខ្លាំងណាស់ចំនួនទឹកភ្លៀងណាញ៉ាកណ្ដាលអ្វីតទៀតអាយ៉ានេះគេហៅថាអាយ៉ាអូយបាទល្អមែនមួយសងវិញបាទមួយទៅមួយអាយ៉ាគោះជើងក៏ដួលដែរហេតុគោះត្រូវទៅនោះមិនដួលមិនវិញគេចាក់គ្រឹះទេមានបុកគ្រឹះចុះក្រៅមកទឹកពីហ្នឹងណាបើខំប្រយ័ត្នប្រយែងហើយមិនសូវហ៊ានយ៉ាងប្រហែលទេពីព្រោះតែប្រហែលចាប់បោះវត្តចរាលេខហើយមួយឆ្វេងបើបើខំគោះជើងបើខំចរាលេខគោះជើងមួយអោបជប់បើខំគៀកបើខំនេះកម្ពស់របស់គេ1.69 m វត្តចរាលេខ1.72 m កម្ពស់ប្រហែលយើងដែរបាទយ៉ាគូបយល់វត្តចរាលេខរឹងមែនទេជើងវត្តចរាលេខខ្លាំងផងក៏ឈើឲ្យខំរៀងគាត់តែឈើមិនដល់ទេណាបើសិនតែតបពេញចំហសង្ស័យប៉ើងដូចបាល់ទុកណាទីដល់ទៅអូយជួយឆ្វេងបើខំវងចាប់ទឹកចាចាប់ទឹកទី2ទី3រ៉ោម3ប្រិយមិត្តទស្សនិកជនសូមទស្សនាការប្រកួតជាបន្តទឹកទី3បើកខំកីឡាករប្រជាជាតិកម្ពុជាបង្កប់ក្រហមវត្តឆលលេខកីឡាករប្រជាជាតិថៃក៏ខ្សែថ្លែមអរគុណអាយឧត្តមស្នេហ៍ឯកខាន់សេរីបាទមេបញ្ជាការនៅអង្គរៈប្រចាំនៅទីប្រាសាទព្រះវិហារឧបត្ថម្ភជូនបើកខំ$50ក្នុងការនេះបើកខំឈ្នះបាទតែចាញ់ចំកិតទៀតមួយយ៉ាងដែរកែមួយបើកខំអបជាប់លេខឡើងជង្គង់1 2វត្តចរាលេខនេះគេថាស្រែកឃ្លានបន្ទូហើយបាទរីឯបេតខំក៏ស្រែកឃ្លានបន្ទូដែរបាទវាអាចបំបែកថាការមានប្រសិទ្ធការប្រកួតរហូត7ដល់ប្រកួតប្រសិទ្ធឈ្នះរហូតជាទុកកសលមែនទេបាទពិតជាអស្ចារ្យមែនទេបាទពីព្រោះការប្រកួតមិនមែនប្រកួតតែម្ដងធ្លាក់ឯណាគឺវាជុំរហូត4 នេះប្រកាសបានប៉ះគ្នាបាទអូអ្នកទាំងពីរនេះសិតថាឈ្នះទាំង3ប្រកួតសិតតែឈ្នះអ្នកណាឈ្នះអត់មានស្មារតីបាទបើខំដាចូលបើខំនេះគឺកម្ពុជាតារាងរីឯកីឡាករវត្តឆលលេខក៏កម្ពុជាតារាងដែរជាកីឡាករដែលមិនធ្លាប់ចាញ់ក្នុងការប្រកួតប្រមាណលើកនេះបើខំលូមួយខាងក្រោមមួយវត្តឆលលេខឡើងជង្គង់អោបជាប់ទប់នឹងខ្សែរេងឡើងមកជង្គង់ទៀតអាញាកណ្ដាលបំបែកប្រយ័ត្នរៀងខ្លួនបាទបើខំនេះមិនសូវសម្រុកទេព្រោះថាសម្រុកអេយ៉ាបាទពីព្រោះថាក្បាច់គុណបុរាណខ្មែរជង្គង់ហើយនឹងកែងគឺជាអាវុធហើយប្រសិនណាជាតែប្រហែលតែបន្តិចដងជូនម៉ែធ្វើស្គាល់តាំងម៉ែជូនឲ្យមិនទេប្រហែលតែបន្តិចគឺពិតជាសាស្នាមលើផ្ទៃមុខហើយបាទមកក្បាច់ចិត្តឆ្មក់របស់បើខំឲ្យពេញអមអើមួយនេះអូយវត្តចរាលេខឆ្មក់បកកែមិនខ្លួនហើយបាទសើស្វាគមន៍ដាក់គ្នាមួយប្រកួតជាបន្តបើខំកើចូលឆ្វេងមួយអោបជប់តាមគោជង្គង់ហើយបងប្អូនស្រីតាមមួយទៀតមកប្រិយមិត្តទូរទស្សន៍ទឹកទី4 round 4បាទround 4នេះប្រាដាទឹកទី4ហើយបាទយ៉ាងថ្មីថ្លែងអរគុណដល់អាដាមស្នេហ៍ឯកផាន់សេរីនៅបញ្ជាការដ្ឋានអង្គរៈប្រចាំនៅទិសប្រាសាទព្រះវិហារឧបត្ថម្ភបើកខំ$50សហរដ្ឋអាមេរិកបើសិនជាបើកខំឈ្នះគូប្រកួត
បាទតម្លែមដល់គុណណាដល់អាដាមស្នេហាផាន់សារីបាទជាត្រៃមិនផាន់សារីទេឋានសារីបាទមួយទៀតមកអូយ៉ាងណាទៅមិនរបស់ខ្លួន បាទបាទអានោះស្គាល់ហើយវាយដល់ទៀតដល់ទី4ហើយវិញជង្គង់មួយប្រើជង្គង់ទៀតរបស់វត្តចរាលេខអូមកអានេះមានបញ្ហានៅក្នុងដួងចិត្តបាទឲ្យតែត្រូវកាយច្រើនជង្គង់ស្នាមមួយមួយទៀតជួនរូបភាពទៅលោកជាវិចិត្រផងណាលោកជាវិចិត្រនៅតែខ្មៅហើយនៅលោកគ្រូថៃមានដល់កំពុងទស្សនាលោកគ្រូថៃមានជង្គង់មួយទៀតដាចូលវត្តចរាលេខ9បន្ទុកក្នុងដៃទាត់ជើងស្នាមមួយមិនសូវជាហ៊ានបន្ថយបន្ថាយីចាំមកបិទខំដៃគឺលួមមែនទេបាទដៃឈើលួមមែនទេបាទដៃជួយស្នាមគេដាច់បាទបាច់មន់ចាក់ស្រូវបាទលួមមែនទេតាមម្ដាយវត្តចរាលេខជង្គង់ក្តាំបន្ទប់គ្នាគួរជង្គង់ក្តាំចរាលេខដាចូលចាប់ទឹកទី4ទៅហើយនេះក្បាច់ទៅមើលអីយូយអាយ៉ាបាត់ជាអត់ទេអាយ៉ាអូជើងចង់ដាច់ងាទៅហើយសូមលេងមួយទៀតមកចុះរៀងខ្លួនបាទបាត់ជាអស្ចារ្យមែនទែនសម្រាប់បច្ចេកទេសនីមួយរវាងកីឡាករទាំងពីរអាចจะមើល3បន្ទូបន្ថែមបានទៅលើក្រហមឬក៏ខៀវមួយជើងអត់ចរត់ស្ដាំមួយទៀតវត្តចរាលេខគូជើងអើយបានចូលវៀនយកមកសម្លាញ់ចាប់ទឹកទី4ប្រពន្ធខារ៉ាបាវទឹកទី5ដែលជាទឹកដាច់ព្រាត់ Final Round បងប្អូនសូមសម្លេងហូរសម្រាប់ទឹកដាច់ព្រាត់ឲ្យខ្លាំងទាំងអស់គ្នាទឹកទី5ផ្ដាច់ព្រាត់ហើយអាចจะមើលលទ្ធផលបានទៅលើខាងណាខាងណីគេហើយរូបភាពនេះសូមជូនទៅក្រុមការងារនៃវិទ្យុ 105.3 បងប្អូនហើយកំពុងទស្សនានិយាយវិទ្យុបដាបើទៅមើលបដាកុំភ្លេចបានស្ដាប់មើលវិទ្យុអាយ៉ាវិទ្យុ 105.3 បាទនឹងពីព័ត៌មានចរាចរណ៍បង្រៀនបងប្អូនឲ្យយល់ពីច្បាប់ចរាចរណ៍ហើយនឹងព័ត៌មានទាន់ហេតុការណ៍បានស្ដាប់បងប្អូនវិទ្យុ 105.3 ភ្នំពេញបៃកងមែនទេមិនខំមកដៃនេះមិនទីវិញទេមកបាទជើងមួយទៀតវត្តចរាលេខចលោមុខចលោនេះណាជាមួយនឹងគេហៅថាចម្ពុះពុះវែកចម្ពោករបស់បឺតខំបងបាទលេងជង្គង់ហោះមួយជង្គង់ហោះអីនេះសម្បែកមួយទៀតសូមតសាដល់កីឡាករបឺតខំរបស់ប្រជាជាតិហើយក៏សូមតសាដល់វត្តចរាលេខដែរបាទមួយជង្គង់អូក្រាបដៃបឺតខំត្រង់មែនទេនេះពលបឺតខំមកទៅបាទបណ្ដាបឺតខំទៅកាន់បិណ្ឌស្អែកបានបាទ9បន្ទុកក្នុងដៃដូចគ្នាប្រញាប់នេះអាចទៅចូលវគ្គខ្វែងមកទៅបាទដើរចូលទៀតវត្តចរាលេខគេហៅថាតែចចកតាមចាប់សัตว์ឆ្លុះហើយបាទចាប់ទន្សាយចាប់ឆ្លុះទៅទន្សាយនេះឆ្លុះស្លូដូចគ្នាហ្នឹងមែនទេអាយ៉ានេះគេបាច់ឆ្មក់វាយម្ដាយម្នាក់អូនជំបិនម្ចាស់ផ្ទះមិននៅកុំចង់កោះសោះទេទី5នៅសល់តែ
1នាទីទៀតទេនឹងត្រូវបានបញ្ចប់52 វិនាទីបាទពីនេះឡាំបាបាទរៀងខ្លួនបាទទាំងសមត្ថភាពហើយបាទអញ្ញាកណ្ដាលហាប់ខ្លួនវាយយកបន្តយ៉ាដល់វាយឲ្យពីនេះបើវាយចូលទៅវិញយកទៅកាត់មិនដៃផឹកផងឥឡូវឆ្ងាយផងបាទប្រសិនណាជាមិនវាយនឹងអញ្ញាកណ្ដាលអ្នកទាំងពីរកំពុងតែលេងបាច់ហានអាម៉ានអេស្រ័យទេបាទអមេចេះអត់យល់ទាំងខ្សែផឹកស្រាពីនេះហើយមើលបាទចាប់តែឥឡូវនេះទឹកទី5សម្រាប់គូអន្តរជាតិទី2ត្រូវបានបញ្ចប់ទៅហើយ Make some noise ខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលក្រហមកីឡាករបាត់ខំទទួលជ័យជំនះលើកីឡាករប្រកួតខៀវដោយពិនទូ